បាទសូមគោរពជម្រាបសួរប្រិមិត្តជាទីមេត្រីសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាគណៈពេលនេះខ្ញុំបាទសូមលើកយកនូវព័ត៌មានមួយមានចំណងជើងថាព្រាបសវត្តខេមរៈស្រីមុនខំប្រជែងគ្នាតម្លៃខ្លួនក្រុមតារាស្រីម្នាក់នេះព្រាបសវត្តនិងខេមរៈស្រីមុនក្រៅពីជាគូប្រជែងគ្នាយ៉ាងស្វិតស្វាញនៅរយៈពេលជាង5ឆ្នាំក្រោយនេះតារាចម្រៀងទាំងពីរដួងក៏ត្រូវបានអ្នកដឹកនាំប្រគំតន្ត្រីហ៊ានឲ្យតម្លៃខ្លួនខ្ពស់ជាងតារាចម្រៀងល្បីល្បីដទៃទៀតពោលគឺច្រៀងក្នុងឆាកតន្ត្រីនីមួយៗមួយកម្មវិធីសវ័តស្រីមុនស៊ីថ្លៃប្រហាក់ប្រហែលគ្នាគឺ3000ដុល្លារការចេញតម្លៃខ្លួនថ្លៃបំផុតនេះធ្វើឲ្យមានការលើកឡើងថាតើពេលនេះកញ្ញាសីមាដែលធ្លាប់ច្រៀងនៅហាង We Friend មួយយប់បានថ្លៃតែជាង10ដុល្លារនោះល្បីល្បាញនឹងទីផ្សារចម្រៀងខ្លាំងជាងព្រាបសវ័តនិងខេមរៈស្រីមុនឬយ៉ាងណាបានជានាងថ្លៃខ្ពស់ជាងតារាទាំងពីរលោកយើងតាស្រង់អ្នកគ្រប់គ្រងនៅផលិតកម្មកឡាស៊ីបានឲ្យដឹងថាតម្លៃរបស់តន់ច័ន្ទសីមាគឺមិនអាចទម្លាក់បានជាដាច់ខាតព្រោះបានកំណត់រួចទៅហើយលោកថាច្រៀងតាមខេតគឺមួយកម្មវិធីស៊ីថ្លៃ5000ដុល្លារចំណែកការថតសំអាងការម្ដងស៊ីថ្លៃ20000ដុល្លារទោះជាតារាចម្រៀងព្រះសវត្តនិងខេមរៈស្រីមុនកំពុងត្រូវបានគេអុកតម្លៃខ្លួនមែនប៉ុន្តែមហាជនភាគច្រើននៅតែយល់ថាតារាប្រុសល្បីល្បាញទាំងពីរឌួងនេះដែលស័ក្តិសមក្នុងការថ្លៃខ្ពស់ជាងគេព្រោះកញ្ញាសីមាទើបតែច្រៀងបានជាង2ឆ្នាំសោះរឿងអីដែលចង់វាតម្លៃខ្លួនព្រះសវត្តដែលល្បីជាង23ឆ្នាំនិងខេមរៈស្រីមុនដែលល្បីជាង16ឆ្នាំនោះចំណែកតន់ច័ន្ទសីមាវិញលោកថាលោកចង់ហៅនាងឡើងច្រៀងតាមប៉ុស្តិ៍ដែរប៉ុន្តែបញ្ហាគឺអ្នកគ្រប់គ្រងទារថ្លៃមែនអញ្ចឹងលោកមានតែសំណូមពរថាកុំឲ្យគាត់ដំឡើងថ្លៃខ្ពស់អញ្ចឹងពេកខាង sponsor ខ្លះគេមិនហ៊ានទេរីឯអ្នកដឹកនាំកម្មវិធីប្រគំតន្ត្រីនៅ PNN វិញនិយាយដោយមិនឲ្យដាក់ឈ្មោះដែរថាតម្លៃខ្លួនច្រៀងម្ដង5000ដុល្លារថតសំអាងការម្ដងថ្លៃ20000ដុល្លារនោះគ្មានពីណាជឿទេលោកថាគេចាប់ទុកសីមាជាតួឯករបស់ផលិតកម្មគេអញ្ចឹងគេថាម៉េចក៏បានដែរដើម្បីលើកតួគេតែដល់ពេលនិយាយអញ្ចឹងទៅអានឹងគេហៅថាអួតនឹងព្រះសវត្តបានច្រៀងនៅហងមាសរយៈពេល23ឆ្នាំពោលគឺពីឆ្នាំ1997រហូតដល់ឆ្នាំ2020ហើយពេលនេះលោកបានឈរជើងនៅកាឡាក់ស៊ីជាង3ខែមកហើយខណៈដែលខេមរៈស្រីមុនទើបចូលហងមាស3ឆ្នាំតារាប្រុសទាំងពីរឌួងនេះរយៈពេលចុងក្រោយនេះត្រូវបានមហាជនមើលឃើញថាប្រកួតប្រជែងគ្នាយ៉ាងសុតស្វាយបំផុតមិនធ្លាប់មានក្នុងពិភពសិល្បៈប៉ុន្តែចុងក្រោយនេះព្រះសវត្តហាក់ចាញ់ប្រៀបលោកខេមបុថៃក្រោយតារាហងមាសរូបនេះផ្ទុះបត់ពឺតៗយ៉ាងណាអ្នកជំនាញសិល្បៈបញ្ជាក់ថាពេលនេះលោកព្រះសវត្តមិនទាន់ត្រូវបានលោកខេមរៈស្រីមុនវ៉ាឡើយទាំងតម្លៃខ្លួននិងទីផ្សារចម្រៀងបាទលោកនាងកញ្ញាជាទីមេត្រីបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិមិត្តបាទសម្រាប់ពេលនេះតែខ្ញុំបាទសូមអរគុណនិងសូមគោរពលា